ំពីរឿងទៅធ្វើការបាត់ម៉ូតូតើនរណាជាអ្នកទទួលខុសត្រូវនៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ម្សិលមិញនេះកម្មការនីសិប្បកម្មកាត់ដេរនៅក្នុងក្រុងដូនកែវគឺកន្លែងមួយហ្នឹងកម្មការនីក៏នាំគ្នាតបានៅមុខមន្ទីរការងារស្នើសុំឲ្យជួយពួកគាត់ទៅលើករណីបាត់ម៉ូតូដែលចតផ្ញើនៅក្នុងទីសិប្បកម្មពេលចូលទៅធ្វើការហើយក៏បាត់ម៉ូតូអញ្ចឹងទៅការនាំគ្នាទៅតវ៉ាដោយក្រុមកម្មការនីនេះនៅមុខមន្ទីរការងារខេត្តតាកែវគឺពួកគាត់មានគោលបំណងចង់ឲ្យខាងមន្ទីរការងារចូលរួមជួយដល់ពួកគាត់លើការដោះស្រាយជាមួយនឹងម្ចាស់សិប្បកម្មដែលជាជនជាតិចិនមិនព្រមទទួលខុសត្រូវលើករណីបាត់ម៉ូតូរបស់កម្មការនីដែលចតនៅកន្លែងផ្សារនោះហើយមានទាំងសន្តិសុខយាមកាមនៅទីសិប្បកម្មនោះទៀតតែនៅតែបាត់នេះគឺកាលពីថ្ងៃទី5វិច្ឆិកាកន្លងទៅហ្នឹងដែលទីនោះគឺស្ថិតនៅចំណុចបេនកំពង់ទូកក្រោមក្នុងសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវចំពោះបញ្ហានេះដែរគឺគេសុំឲ្យមន្ទីរការងារនឹងជួយអញ្ចឹងលោកប្រធានមន្ទីរក៏បានប្រាប់នៅព្រឹកមិញនេះដែរព្រឹកម្សិលមិញហ្នឹងថាលោកក៏មិនទាន់បានដឹងអំពីបញ្ហានឹងនៅឡើយទេហើយលោកក៏នឹងឲ្យមន្ត្រីជំនាញហ្នឹងទៅសួរនាំអំពីដំណើររឿងដើមហេតុយ៉ាងណាដោយថាក្នុងច្បាប់ការងារគឺមិនទាន់មានចែងថាត្រូវឲ្យម្ចាស់អាជីវកម្មឬក៏រោងចក្រត្រូវទទួលខុសត្រូវលើករណីបាត់របស់របរឬមធ្យោបាយប្រើប្រាស់របរនិយោជិតនៅក្នុងពេលធ្វើការនោះទេនេះគឺលោកប្រធានមន្ទីរបានបញ្ជាក់យ៉ាងហ្នឹងតែបើតាមការរៀបរាប់ដោយសម្ដីរបស់ម្ចាស់ម៉ូតូគឺកម្មការនីសួវ៉ាន់តុលអាយុ27ឆ្នាំដែលរស់នៅសង្កាត់រកាក្រៅក្រុងដូនកែវនោះនាងថាម៉ូតូដែលបាត់នោះគឺប្រភេទ Honda Dream ពណ៌ខ្មៅសេរីឆ្នាំ2020ធ្វើកម្មការនីកម្មករណាប៉ុន្តែជិះ020មកស្រួលតែគាត់ថាគាត់ទិញបងរំលោះទេមិនបានទិញដោយប្រាក់សុទ្ធទាំងដុំទាំងដុលនោះឡើយឥឡូវគេបងរំលោះហើយក៏បងតាមនឹងទៅមិនចំណាយប្រាក់ទាំងដុលផងឲ្យសល់ប្រាក់នឹងក៏សម្រាប់ទុកប្រើកាយផ្សេងទៅតែរំលោះមិនទាន់នឹងដាច់ផងហ្នឹងគឺនាងបានទិញទុកសម្រាប់ជីះទៅធ្វើការហ្នឹងក៏ពិបាកជីះរមាក់ជីះឡានអីណានេះជួនឡានកាជេកាចាស់បើកលឿនរ៉េអារ៉ាផងក៏លាប់បុកគ្នាជីះម៉ូតូខ្លួនឯងទៅធ្វើការនៅសិប្បកម្មហ្នឹងកន្លែងហ្នឹងគេថាអត់មានដាក់ឈ្មោះយីហោអីទេកន្លែងសិប្បកម្មគាត់ធ្វើការនៅហ្នឹងដាក់ម៉ូតូនៅហ្នឹងទៅធ្វើការដល់ពេលចេញពីធ្វើការវិញសម្រាប់មកបាយថ្ងៃត្រង់ស្រាប់តែម៉ូតូរបស់នាងគឺថាបាត់ទៅហើយឃើញតែមួកសុវត្ថិភាពដែលនៅកន្លែងផ្ញើហ្នឹងសិប្បកម្មគឺមានកន្លែងផ្ញើម៉ូតូអញ្ចឹងឃើញតែមួកបាត់ម៉ូតូរួចហើយនោះនាងនឹងក្រុមកម្មការនីផ្សេងទៀតក៏បានទៅដាក់ពាក្យបណ្ដឹងនៅអធិការដ្ឋានក្រុងដូនកែវរួចរាល់ហើយតែមកទល់នឹងថ្ងៃទី10ម្សិលមិញនេះផងក៏មិនទាន់ឃើញនោះទេពួកនាងក៏នាំគ្នាទៅស្នើសុំឲ្យខាងមន្ទីរការងារនោះជួយដោះស្រាយជាមួយនឹងម្ចាស់សិប្បកម្មកាត់ដេរសម្លៀកបំពាក់ដែលគ្រប់គ្រងដោយជនជាតិចិននោះផងគឺឲ្យជួយទទួលខុសត្រូវលើករណីបាត់ម៉ូតូនៅក្នុងកន្លែងធ្វើការនេះលទ្ធផលជាយ៉ាងណានឹងរងចាំមើលបន្តទៅទៀត